ណាគេបងដាក់សាច់ឈ្មោះហានីនេះ ចុយ សួរថាណាគេ ដឹង លើកឥឡូវបងលើក លើកសិនមើលលើកសិនហ្នឹងហើយឡានយើងរើសថ្ងៃមុន OK បង អនឯងរើសមិនខុសទេអនឯងភ្នែកល្អមែនណាភ្នែកល្អដូចរើសប្តីអញ្ចឹងឃើញទេពេញកដើររត់ទៅបានប្តីដូចបងអើចេះបងមលួសឡានឲ្យប្រពន្ធទៀតអូសសំជាមួយនឹងអនឯងសាច់សទេណាអនឯងប្រើលេគេហ្នឹងហើយ លេអីដែលយកស្បែកសបង អញ្ចឹងតែឡាននេះសង្ស័យប្រើលេហ្នឹងដែរហ្នឹងឯងសដូចអនឯងដែរអូថ្ងៃហ្នឹងអនឯងចង់ញ៉ាំអីគេ អូនចង់ញ៉ាំស៊ុបបង ញ៉ាំស៊ុបទៀតហ៎ ហ្នឹងហើយ បើមែន បើតិចហី អើយយប់ហ្នឹងចង់ចូលកងវិញមែន ដូចជាបាកងយូរដែរអូណាគេទេមកអត់ចាំទៅ ណាគេបងដាក់សាច់ឈ្មោះហានីនេះ ចុយ សួរថាណាគេ ដឹង លើកឥឡូវបងលើក លើកសិនមើលលើកសិន ខុសខុយមែន ឡូ ជំរាបសួរបងចាបងឡានបងដែលដាក់កំងថ្ងៃមុនហ្នឹងឥឡូវខាងបងរៀបចំរួចរាល់ហើយបងអាចអញ្ជើញមកទទួលបានណាបង អញ្ចឹងឲ្យហើយហ៎ OK បងនៅម្ដុំម្ដុំហ្នឹងតាចាំបងចូលយកអញ្ចឹងរៀបចំឲ្យស្អាតណាអូន ចាអរគុណច្រើនបងជំរាបលាបង OK អរគុណអរគុណ ណាគេបង អ្នកលក់ឡានថ្ងៃមុនយើងមិនទៅកក់គាត់ឥឡូវគាត់រៀបចំហើយគាត់ទេឲ្យទៅយក ហើយអ្នកលក់ឡាននេះឈ្មោះហានីចឹង គាត់ឈ្មោះហានីគាត់ឈ្មោះហានីបងទំនឹកឃើញគាត់ឈ្មោះហានីហ្នឹងហើយបើយកទៅមើលឥឡូវទៅយកឡានមកតា បងមានសាក់ថ្មអត់អត់មានខ្សែដល់ថ្មនេះ អត់យកមក អត់យកមក សម័យនេះចាំបាច់ខ្សែអីអត់មកនេះនេះគេប្រើ wireless ដាក់ភ្លក់ហើយឡានយើងវាបញ្ចូលលឿនឃើញអឺដល់ផ្លូវបត់ទៅបណ្ដោយអត់នេះយើងបត់ទៅ showroom នៅចាំអត់ showroom ថ្ងៃមុន ចាំ ចាំហ៎មកដល់ stop កន្លែង total នេះយើងបត់ឆ្វេងមកបើយើងជិះពីផ្លូវម៉ុងរទ្ធី ចា បាទយើងបត់ឆ្វេងតម្រង់ទៅផ្លូវគេហៅផ្លូវ1003ហើយមកដល់កន្លែងហ្នឹងគឺបត់ឆ្វេងមក ដល់ស្តុបហ្នឹង បាទ stop ហ្នឹងបត់ឆ្វេងមកហើយផ្លូវនេះក៏យើងអាចជិះទៅ Eon 2បានដែរ ចូលសរុបទៅ EON 2ថៃហ្មង យ៉ាយ៉ាទៅ Eon 2ដើម្បីនេះនេះផ្សារគេអន ចា អាហ្នឹងគេហៅផ្សារ One Tree Mall នៅចិត្តផ្សារស្អីគេនោះ សាចៅអី ផ្សារចៅនេះឃើញអត់នេះ អូដល់ល្មមណា ដល់ល្មមសែឡានជាលីទងជាតិទង logo របស់គេបាត់ឆ្វេងមកលក់ដល់ showroom ហើយអូនស្រឡាញ់ showroom គេហៅជាលីសែនសុកអូនមកថ្ងៃមុនម្ដងហើយអត់ចាំកញឡើយ ដល់ថ្ងៃជូនមកបាទអត់ចាំ អឺសួស្តីអូនបាទ បង បងមកយកឡានអនឯងខទៅមិញហ៎ ចាបងឡានបងរៀបចំរួចរាល់ OK ហ្នឹងមែនអូនវ៉ាវអូននេះឡានរបស់យើងបាទបាទបាទហ្នឹងហើយអូនមានអីត្រូវពិនិត្យព្រោះឡានខ្លាញ់គោត្រូវហ៎ប៉ុន្តែយើងពិនិត្យមើលទៅហើយលោវាមានប្លាក់ដីអីចឹងអនឯងមើលមកជុំមើលហើយលោមានបញ្ហាអីយើងអាចដូរបានភ្លាមភ្លាម ទេបង បាទអឺអូនសូមបញ្ជាក់បន្តិចមើលឡាននេះតើមានការធានាប្រហែលឆ្នាំដែរអូន ចាបងឡានមានធានា8ឆ្នាំបងឬ150,000គីឡូ អូ8ឆ្នាំឬក៏150,000គីឡូ OK អូន OK អរគុណច្រើនអញ្ចឹងបងសូមមើលឡានតិចសិនអូនហ្នឹងហើយឡានយើងរើសថ្ងៃមុន OK បង អនឯងរើសមិនខុសទេអនឯងភ្នែកល្អមែនណាភ្នែកល្អដូចរើសប្តីអញ្ចឹងឃើញទេពេញកដើររត់ទៅបានប្តីដូចបងបាទចេះបងមលួសឡានឲ្យប្រពន្ធទៀតហើយប្រពន្ធអ្នកចេញលុយខ្លួនឯងទៀតអេយ៉ាងហើយណា3 4ឆ្នាំក្រោយយើងនៅសល់ឡានមួយដែរការបងមលួសមិនមែនចេះតែបញ្ហាណាព្រោះយើងសំលុយដុំវាមិនងាយបាន វាយូរបង បាទវាយូរ ចឹង ចង់យើងបងមលួសទៅ យើងបងមលួសទៅវាលឿន ហើយណាមួយការប្រាក់គេឥឡូវវាធូរថោកសមរម្យដែរទេបាទចូលមើល OK ដល់ពេញចិត្តហើយឡាននេះ មិនពេញចិត្តទៅម្លាយអូសសំជាមួយនឹងអនឯងសាច់សទេណាអនឯងប្រើលេគេហ្នឹងហើយ លេអីដែលយកស្បែកសបង អញ្ចឹងតែឡាននេះសង្ស័យប្រើលេហ្នឹងដែរហ្នឹងអនសដូចអនឯងដែរ ទៀតឲ្យអញហើយតែបានផ្ទះបាញ់អត់ទៅមែន អញ្ចឹងជួយបើកចេញពី showroom ឲ្យបងតិច OK អរគុណអរគុណ បងម៉ែចាំជួយបរៀនរបៀបប្រើខ្ញុំតិចមក ចាបងចាអញ្ចឹងជាដំបូងបងជន់ប្រាំងហើយបងទាញប្រអប់លេចុះក្រោមមកគឺឡានបងនឹងទៅមុខឯងអញ្ចឹងបងអត់ចាំបាច់ត្រូវជន់ហ្គាអីទេអញ្ចឹងណាបងចាអញ្ចឹងបងយល់ណាបង ចាបងយល់ ចាចា OK បងអញ្ចឹងបងអាចអញ្ជើញទៅបានហើយក៏អរគុណដែលគ្រប់គ្រងចារថយន្ត EX5 ចាជីលី OK អរគុណច្រើនបងចាហេងហេងចា តាអញ្ចឹងទៅផ្ទះអាងយើងចូលកង់បាទ OK បងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជា showroom ថ្មីរបស់ Geely ឬគេហៅថា Geely Sansok ណាបងប្អូនទាំងអស់គ្នាដែលស្ថិតនៅក្នុងផ្សារ One Tree Mall បើសិនបើបងប្អូនជិះពីបាទផ្សារជីបម៉ុងតាមបណ្ដោយផ្លូវអុកញ៉ាម៉ុងរទ្ធីមកបងប្អូនមកដល់ stop បំបែកជា4ដែលគេហៅថា stop AEON 2បងប្អូនបត់ឆ្វេងហើយពេលដែលបងប្អូនបត់ឆ្វេងប្រហែលជា200ម៉ែត្របងប្អូនងាកខាងឆ្វេងដៃបងប្អូននឹងឃើញផ្សារ One Tree Mall ហើយនៅក្នុងផ្សារហ្នឹងគឺមានបាទជាលីសែនសុករបស់យើងដែលធំទូលាយស្អាតឥឡូវខ្ញុំមកប្រាប់អំពីរថយន្តដែលកំពុងតែមានតាំងនៅក្នុង showroom ថ្មីរបស់យើងទី1គឺ Geely Monjaro ដែលជារថយន្ត SUV មាន 4WD បងប្អូនអរគ្នាហើយរូបរាងវិញស្អាតតម្លៃត្រឹមតែ37,900ដុល្លារតែប៉ុណ្ណោះចំណែកខាងនេះវិញគឺជាប្រភេទរថយន្ត Sport cute មែនតើបងប្អូនអរគ្នាដែលមានតម្លៃសមរម្យខ្លាំងត្រឹមតែ24,500ដុល្លារតែប៉ុណ្ណោះហើយយើងមាន model ថ្មីថ្មីជាច្រើនទៀតខាងនេះវិញក៏ជាប្រភេទ Geely Monjaro ដែរប៉ុន្តែជាប្រភេទ Special Edition បងប្អូនអរគ្នាដែលមានទឹកថ្នាំខុសពីរថយន្ត Geely ផ្សេងផ្សេងៗបងប្អូនអរគ្នាអញ្ចឹងបើសិនបើបងប្អូនចង់បានប្លែកអាចជ្រើសរើសជាមួយនឹង Monjaro ប្រភេទនេះបានហើយខាងនេះវិញគឺជាប្រភេទរថយន្តអគ្គិសនីរបស់ Geely ដែលគេហៅថា Geely EX5 ស៊េរីថ្មីហើយរែងវិញគឺខ្ពស់មែនទែនបងប្អូនជិះបាន400គីឡូជាងឯណោះតម្លៃវិញត្រឹមតែ29,999ដុល្លារតែប៉ុណ្ណោះហើយតម្លៃនេះគឺតម្លៃ special ខ្លាំងមែនទែនដែលតម្លៃពីមុនបងប្អូនដឹងហើយ30,000ជាងឯណោះចំណែកខាងនេះវិញគឺជាប្រភេទ Geely បាទ Starray ដែលជាប្រភេទរថយន្ត SUV គេហៅថាមើលទៅស្អាតមែនទែនការ design ដូចផ្កាយលើមេឃដូចឈ្មោះរបស់គេអញ្ចឹងណាបងប្អូនអរគ្នាហើយតម្លៃវិញត្រឹមតែ32,900ដុល្លារតែប៉ុណ្ណោះពណ៌ខ្មៅពណ៌សគឺស្អាតមែនទែនហើយ showroom របស់ Geely សែនសុកនេះគឺធំមែនទែនបងប្អូនអរគ្នាអញ្ចឹងបើសិនបើបងប្អូនត្រូវធ្វើដំណើរមកលេងផ្សារ AEON ឬក៏ធ្វើដំណើរតាមផ្លូវគេហៅថា1003បងប្អូនអាចអញ្ជើញចូលលេង showroom របស់ Geely សែនសុកបាននៅទីនេះមានឡានគ្រប់ model របស់ Geely ដាក់តាំងបង្ហាញឲ្យបងប្អូនមើលថែមទាំងមាន test drive ផងដែរអញ្ចឹងបើសិនបើបងប្អូនពេញចិត្តវីដេអូនេះសូមជួយ like និង share ម្នាក់មួយផងជាចុងក្រោយខ្ញុំបាទកាក់ Channel សូមអរគុណសូមជម្រាបលា។